ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងរៀបចំការធ្វើតេស្តវិតម្លៃទទួលស្គាល់ជំនាញពីមុន OPL សម្រាប់បងប្អូនអតីតពលករខ្មែរមកពីប្រទេសថៃអាចចូលរួមធ្វើតេស្តវិតម្លៃទទួលស្គាល់ជំនាញពីមុននិងទទួលបានលិខិតទទួលស្គាល់ជាផ្លូវការលើមុខជំនាញចំនួន8ក្នុងវិស័យសំណង់បងប្អូនអាចចុះឈ្មោះស្នើសុំធ្វើតេស្តវិតម្លៃទទួលស្គាល់ជំនាញពីមុនចាប់ពីថ្ងៃជូនដំណឹងនេះតទៅតាមរយៈប្រព័ន្ធអនឡាញឬទាក់ទងមកលេខ1297ឬមកដាក់ពាក្យដោយផ្ទាល់រៀងរាល់ម៉ោងធ្វើការនៅតាមមជ្ឈមណ្ឌលវិតម្លៃសមត្ថភាពចំនួន9ទីតាំងដើម្បីអាចចុះឈ្មោះតាមប្រព័ន្ធអនឡាញបេក្ខជនអាចចូលទៅកាន់ website eopl.mldt.gov.kh/home ឬ scan QR code បន្ទាប់មកអ្នកនឹងអាចចូលទៅក្នុងគេហទំព័រប្រព័ន្ធវិតម្លៃផ្អែកលើសមត្ថភាពនិងការផ្ដល់គុណវុឌ្ឍិសម្រាប់កម្ពុជារួចសូមចុចលើប៊ូតុងចុះឈ្មោះប្រឡងនិងបំពេញព័ត៌មានផ្សេងៗតាមនីតិវិធីនៃការចុះឈ្មោះដូចតទៅបេក្ខជនអាចស្វែងរកនិងជ្រើសរើសមុខជំនាញបន្ទាប់មកជ្រើសរើសមជ្ឈមណ្ឌលវិតម្លៃសមត្ថភាពណាមួយដែលអ្នកចង់ធ្វើតេស្តរួចចុចលើដាក់ពាក្យធ្វើតេស្តបេក្ខជនត្រូវបំពេញព័ត៌មានផ្ទាល់ខ្លួនដូចជាកូដនាមនាមត្រកូលឡាតាំងភេទសញ្ជាតិថ្ងៃខែឆ្នាំកំណើតលេខទូរស័ព្ទប្រព័ន្ធបណ្ដាញសង្គមនិងពាក្យសម្ងាត់ផ្ទាល់ខ្លួនរបស់អ្នកបន្ទាប់ពីបំពេញព័ត៌មានរួចរាល់សូមចុចលើដាក់ស្នើនិងបន្តបន្ទាប់មកអ្នកនឹងទទួលបានផ្ទាំងបង្ហាញពីព័ត៌មានផ្សេងៗអំពីការធ្វើតេស្តរបស់លោកអ្នកសូមបងប្អូនអតីតពលករមកពីប្រទេសថៃនិងសាធារណជនមេត្តាជ្រាបជាព័ត៌មាននិងចុះឈ្មោះធ្វើតេស្តឲ្យបានផុសផុលចាប់ពីថ្ងៃជូនដំណឹងនេះតទៅ